ះចាប្រិយមិត្តអ្នកស្ដាប់ ABC យើងទី2តាទី2ហ៎យើងអោឥឡូវមកហ៎មើលគ្រប់ញ៉ាក់អោអំបងអូយតើលោកអរគុណ sponsor សិនណាទុកពេលវាទៅពីហ្នឹងហើយសូមអរគុណទៅ sponsor ចម្រើនចាប់មាត់អាមនិតជាប់មាត់អាគីឡូចាហើយមនិតអរគុណ sponsor អូនចាហ្នឹងហើយសូមទៅ sponsor របស់យើងឲ្យមិញស៊ីគ្នាលោកឯងលោកចាអូនអីយ sponsor នៅក្នុងម៉ោងនេះអរគុណទៅកាន់ថ្នាំលាបមកស្ទមបច្ចេកវិទ្យាមកពីខាងប្រទេសជប៉ុនចាអ្នកដែលគាត់ត្រូវការថ្នាំលាបដែលមានគុណភាពខ្ពស់ជាពិសេសហ្នឹងគឺត្រូវបានឆ្លងកាត់ការត្រួតពិនិត្យគុណភាពចេញពីឡាបូយ៉ាងត្រឹមត្រូវតែម្ដងនៅខាងប្រទេសថៃគឺថ្នាំលាបមកស្ទមតាក់តងទិញ092 800 283និងម្សៅទឹកដោះគោ Frank Baby មានកម្មវិធីពិសេសរបស់អតិជនដែលគាត់ទិញពីកេះនឹងទទួលបានការបញ្ចុះតម្លៃ 3% និងមានការថែមជូននៅទឹកដោះគោទឹកលេខ3ស្រីរៀងម្ដបចំណុះមួយលីត្រណាហើយនឹងមានប្រតិទិនឆ្នាំ2020ចំនួន1ដុំផងដែរតាក់តងទៅកាន់ Frank Baby 0128979721និងកង់ Fulong គ្រឿងបរិការទូរស័ព្ទដៃ Edition មកគេនៅក្នុងប្រទេសកម្ពុជាបងប្អូនអាចតាក់តងទិញអប្រិមិត្តបច្ចានតិចណាកង់ Fulong មានការបញ្ចុះតម្លៃ 5% ណាចាអាចតាក់តងលេខទូរស័ព្ទ016 777 075និងអគុណទៅកម្មប្រៃម៉ាស៊ីនមកបេសធាចាបេសធាគឺផលិតផលមកពីខាងសហរដ្ឋអាមេរិកធ្វើការវេចខ្ចប់នៅខាងតៃវ៉ាន់ចាប្រៃម៉ាស៊ីនដែលមានគុណភាពខ្ពស់ប្រើទៅធ្វើយន្តយន្តរបស់លោកអ្នកមានសន្ទុះខ្លាំងកាត់បន្ថយកម្ដៅកាត់បន្ថយផ្សែងពុលនិងជួយការពារភាពសឹករិចរិលនៃយន្តយន្តរបស់លោកអ្នកធ្វើឲ្យនឹងធ្វើឲ្យម៉ាស៊ីននៅតែថ្មីជានិច្ចបេសធាតាក់តង012 697 378និងអរគុណទៅកាន់ភេសជ្ជៈប៉ូវកម្លាំង Red An គឺសម្បូរទៅដោយវីតាមីន B6 និង B12 ចាដែលញ៉ាំទៅធ្វើឲ្យលោកអ្នកមានធម៌ពពភ្លាមៗតែម្ដងជំនះរាល់ឧបសគ្គចាអ្នកដែលគាត់មានបញ្ហារឿងងុយគេងរឿងអីហ្នឹងប្រិមិត្តរបស់យើងដាក់ Red An មកដាក់ Red An ចា Red An ទៅគឺមានអារម្មណ៍ថាមានធម៌ពពភ្លាមៗតែម្ដងញ៉ាំ Red An មានឱកាសឆ្នះរង្វាន់ Motor Summer X ទឹកប្រាក់ដុល្លារនិងភេសជ្ជៈ Red An ជាច្រើនកំប៉ុងផងដែរនិងអរគុណទៅកាន់គូបតាចាគូបតាអឺចាគឺម៉ាស៊ីនច្រូតស្រូវចាសម្រាប់លោកអ្នកដែលគាត់ទិញឥឡូវហ្នឹងទទួលបានការបញ្ចុះតម្លៃដល់អស់ចាគឺ $1,200 ជាមួយនឹងគូបតា Leasing Cambodia ប្រាក់កក់គឺចាប់ពី $8,000 ឡើងទៅហើយយើងធ្វើការបង់រំលោះគឺអត្រាការប្រាក់ត្រឹមតែ 1% តែប៉ុណ្ណោះអញ្ជើញទៅគ្រប់ភ្នាក់ងារទាំងអស់ដែលនៅក្បែរផ្ទះនឹងអរគុណទៅកាន់សេវារ៉ាប់រងយន្តយន្ត Forte Forte មានធានារ៉ាប់រងលើសុខភាពធានារ៉ាប់រងលើការធ្វើដំណើរទាំងក្នុងនិងក្រៅប្រទេសធានារ៉ាប់រងលើរថយន្តនៅគ្រប់ទីកន្លែងលោកអ្នកត្រូវទទួលបានការការពារពី Forte ព័ត៌មានបន្ថែម023 885 077 72និងអរគុណទៅកាន់ដៃកាហ្វេគឺជាកាហ្វេដែលជាប់ចំណាត់ថ្នាក់មានគុណភាពខ្ពស់ព្រោះដាំនៅតំបន់ខ្ពង់រាបចានៅបូឡាវិនភៀកខាងត្បូងនៃប្រទេសឡាវគឺជាតំបន់ដីដែលមានជីជាតិល្អចាអាកាសធាតុត្រជាក់និងមានភ្លៀងធ្លាក់ទៀងទាត់ផងដែរអំណោយផលបំផុតសម្រាប់ការដាំដុះកាហ្វេតោះចាប់ដាំថ្ងៃថ្មីជាមួយពួកយើងជាមួយនឹងដៃកាហ្វេទាំងអស់គ្នាចាដៃកាហ្វេជាជម្រើសដ៏ល្អសម្រាប់លោកអ្នកតាក់តង092 745 045ចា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 ដល់ឥឡូវយើងអោអស់ហើយអីទៅអោអញ្ចឹងចាពីព្រោះអត់ទេពីព្រោះយើងវាមានឯករាជ្យយើងមានសេរីភាពក្នុងការហូបអំបុកចាចាចាំមើលយើងហូបអំបុកទៅមិនវិជាប់គុកជាប់ច្បាប់អីវាខុសច្បាប់រឿងអីបានជាគាត់និយាយថាយើងវាខុសចង់ក្បត់ជាតិឯណាណៃទៅវិញណាឥឡូវយើងនាំនេះហូបអំបុកប៉ិនមុននឹងទៅហូបអំបុកយើងទៅខមមិនគេទៅក៏មកយើងថាយើងលាក់ខមមិនគេជេរគេប្រមាថគេថាយ៉ាងម៉េចអីក៏ថាទៅតែដល់ឲ្យធីមថ្មីថ្មីអត់ទេខ្ញុំអត់ជេរខ្ញុំសុកចិត្តអង្គុយស្ដាប់ហ្មងព្រោះឈឺខ្មិញឥឡូវនិយាយលេងចេញតោះអានមកទៅខមមិនពីប្រិយមិត្តដែលគាត់ខលមកចូលរួមមកគាត់ថាសុំសំណួរសួរទៅសំរងសេគាត់ថាអប់រំមនុស្សភាសាជាជាងសម្រាប់មនុស្សការពារភាសាជាងព្យាបាលចាសួរស្អីគាត់ចង់និយាយថាឲ្យអូចង់ឲ្យសំរងស៊ីមកបកស្រាយនៅ ABC មែនអូ my god ចាចាំខ្ញុំមានហត់យូរ3ខ្សែណាតាក់តងលេខ010 2310 012 2310 0630 2310 ចាគាត់នៅក្រៅអញ្ចឹងទៅតាម Facebook ទៅតាម Facebook page ABC និង page AA ណោះចាតាមខ្ញុំខមមិនដែរហេហើយកូនយាយយាយបាក់អត់មានតន់ណានិយាយហ្មងនិយាយហើយហីតែគ្នាសុំមួយទៀតទេនេះហ្នឹងហើយពីបងណាន់និយាយអូននិយាយតែនេះគាត់ថាអរុនសួស្តីចាបងបងបូរាណនិងបងប្អូនជាទីស្រឡាញ់គាំទ្រការជជែកវែកញែករបស់បងបូរាណណាសំហេតុផលបើមនុស្សមានខួរគួរតែយល់ចាខ្ញុំជឿតែមានបញ្ហាអីនៅតែពួកខ្ញុំនឹងឯងផងហើយហ្នឹងហើយចាឲ្យនេះពីខាងបងឈ្មោះថាសារ៉ោក៏ថាគេឲ្យប្រមាណហ្នឹងប្រឹងជំទាវហ្មងអត់កំណើតអេអត់កំណើត
គេឲ្យហែងប្រមាណដែរចុះគេឲ្យប្រមាណណាអីក៏ខំតាមណានអញហ្នឹងម្លេះតាមតាទៀតមកអានេះអរិជនានេះចាំបងគេថាបងស្អាតអីណាអញអានខ្លះមកអូនតាលឿនគេថាម្នាក់អាយខ្វាយស្អាតដែរចាំបងសុំពីបងសម្បត្តិមេនីចាគាត់ថាឆេសុំសំណុំប៉ ABC ចាក់ផ្សាយប្រសាសរបស់អាយអាដាមសេរីកុសលតបដឹងពុទ្ធបុត្ររបស់សំរងស៊ីដែលចង់ឲ្យកម្ពុជារលាយនិងវឹកវរពិតប្រាកដចាខ្ញុំនិយាយតែខ្ញុំមិនមែនទៅជាបរិយបរោះស្អីខ្ញុំទេចាខ្ញុំគ្រាន់តែចង់ឲ្យគេគិតខុសគិតត្រូវគិតទៅគិតមកគិតមិនគិតទៅរឿងបើគេចេតនាខ្ញុំគ្រាន់តែចង់ឲ្យវាចលាចលលេងទេខ្ញុំមិនទៅធ្វើវរៈបរោះឲ្យគេចាប់ទៅស្លាប់អីទេហ្នឹងមកខ្ញុំមិនទៅទិញសំបុត្រយន្តហោះហើយខ្ញុំឡើងទៅជិះយន្តហោះប្រងមកហ្វ្រីអីអីអូម៉ៃអូមឲ្យលុយគេរាប់ម៉ឺនដុល្លារយកទៅណាអោះប្រមូលលុយមកបានប្រហែល30ម៉ឺនឯវីដេអូឃ្លីបមួយនោះឲ្យគេសួរចុះយកបើអត់ទៅម្នាក់30ម៉ឺនឲ្យគេសួរចុះបើអត់បានទៅតើអឺអាដាមគិតយ៉ាងម៉េចកុំនិយាយអាកាពេកកប៉ុកនោះលុយចាយអស់អាណាភ្លឺឲ្យវិញអានឹងខ្ញុំអ្នកថាទេណាហ្នឹងហើយអរគុណតាស់យើងថ្ងៃនេះថ្ងៃទី9វិច្ឆិកាខមមិនតន់អស់តាចាថ្ងៃសុំពីខាងបងឈ្មោះថាបានអកទៅលីនណេអ្នកនាងបូរានិយាយមានសំហេតសំផលចាបើពួកនោះវាចេះស្ដាប់ផែផមមិនមែនកូនចៅសំរងស៊ីទេព្រោះពួកអ្នកគ្រប់ត្រួតសំរងស៊ីភ័យច្រើនជាមនុស្សមានកំហឹងនិងចិត្តសះរើសអើងមានកំហឹងនិងចិត្តសះរើសអើងចាឲ្យពីខាងបងម៉ោង1នេះគាត់ថាណាកោអីកោទៅក្លុកអីក្លុកទៅខ្ញុំអត់តាមអ្នកនេះទេខ្ញុំដឹងត្រឹមសប្ថ្ងៃនេះខ្មែរមានសពបែបយ៉ាងហើយចង់បានប៉ុណ្ណាទៀតហើយនឹងអ្នកជេហ្នឹងគឺហើយអ្នកជេហ្នឹងជេតាមណាមិនជេតាម Facebook អីចាឲ្យបងមេងត្រីកុំទៅខ្វល់ជាមួយពួកអាប់កាប់មុខធ្វើអីទុកខួរក្បាលគិតត្រឹមផ្សេងទៅឥឡូវមេវាបញ្ចប់ជីវិតនយោបាយត្រឹមថ្ងៃទី9នេះឯងជូនពរចាឲ្យបងបន្តិចពូនេះក៏ថាបាញ់មិញឃើញវាអេកំពុងផ្សាយផ្ទាល់ការធ្វើបាតកម្មអុជទៀននឹងក្រុមអ្នកចូលស្រុកខ្មែរគេថាបន្តិចទៀតគេចូលហើយពួកគេជាតំណាងមេអាមេក្បត់អុជអត់មើលឆែកខោមេអស់នៅពងលើកោគេចាហើយបងមករាធួនេះក៏ថាដោយសារ ABC ហ៊ាននិយាយតបតដើម្បីដាស់តឿនសតិបងប្អូនខ្មែរយើងដើម្បីយល់ដឹងខ្ញុំពីមុនមិនហ៊ានតបតនឹងមនុស្សខ្លះទេតែឥឡូវខ្ញុំហ៊ាននិយាយហ៊ានបញ្យលនិងចូលរួមដាស់តឿនឲ្យដឹងខុសត្រូវយល់អីដែលល្អឬនឹងអាក្រក់ចាចាអរគុណបងខ្ញុំថាអត់បានអត់បានហើយអត់អមាត់តចាអត់ទេ53អត់ទេអអអអហ្នឹងហើយអហើយដើម្បីដែលដឹងថាយើងគឺយើងសប្បាយចិត្តនឹងទទួលបានឯករាជ្យពេញបរិបូរណាមានអីទៅខ្វល់ទេហើយអនេះដាក់បុកចូលចានហើយកាច់ចេកមកផ្លែពេញអង្គុយស៊ីទៅដាក់ទៅអាសារ៉ាចូលទៅអចាចូលមកចូលមកអមកលឿនបកចេកអាគីឡូបកចេកចេកអើធ្វើធំទៅលឿនឡើងធ្វើធំទៅអេចេកធ្វើម៉េចគេធ្វើយ៉ាងម៉េចមានតក់មាននៀលអស់ស្រួលបួលណែបែរមុខទៅកាមេរ៉ាណាឲ្យគូតប្រិមិត្តអានេះពួកនេះវិញចាំធ្វើទៅហ្នឹងឯងហ៎លឿនឡើងអើលឿនអូអីចាគេអេគេយកចេកទៅច្បាច់ជាមួយអំបុកបាច់ច្បាច់ឯងខំមកទៅអាកៅស៊ីចេកអាគីឡូស៊ីអំបុកទៅអីគេច្បាច់គេយកចេកច្បាច់ឲ្យវាតន់ជាមួយអំបុកអេអាណាញុកមើលច្រលក់អំបិលម្រេចចេះបាយអូយបែអាណាគេថាចឹងយកចេកច្បាច់ច្បល់ដាក់ច្បាច់ច្បាច់សិនច្បាច់ចេកសិនយកក្មេងក្បាំងអត់នេះចាំបានគេដៀលមិនខុសមែនពួកឯងនេះអឺច្បាច់ហើយច្បាច់វាអើឲ្យវាចូលចឹងហើយហាមាត់ណាមិនមើលមាត់គេអាមិនមើលមាត់គេតាពីហើយធ្វើញុកមួយមួយបើអាសារ៉ាអើចឹងហើយហើយជប់សិនមកបាយកាមេរ៉ាណោះម្ដងទៀតច្បាច់ហើយយកដៃយើងទៅច្បាច់ចេកអើច្បាច់ចេកនេះធ្វើដូចចលងឯងធ្វើដូចចលងឯងស៊ីតែឯងទៅច្បាច់ចេកឯងទៅអឺច្បាច់ហ្នឹងកូនច្បាច់ច្បាច់ចេកអឺច្បាច់ថ្នមថ្នមអឺដៃពេញពេញដៃយកមកស៊ីទៅសន្តិភាពទៅច្បាច់ច្បាច់វាឲ្យច្បាច់វាឲ្យមើលតាមលមមឲ្យកូនឯងយកទៅដាក់ក្នុងមាត់អើគឺមកគេថាត្រពោលើឡើងកូនហាច្បាច់ឲ្យហើមើលលើឡើងអេណាកាមេរ៉ាចាប់អាសារ៉ាចម្រើនហ៎ច្បាច់អឺថ្នមថ្នមច្បាច់ដល់កូនដាក់អើយអានេះយើងអកអំបុកមើលយើងមានសេរីភាពក្នុងការទទួលទានអំបុកអត់មានត្រូវការទុកអីទេណាចា
អឺណងាយសម្រាប់តែម្ដងចាប្រិមិត្តចង់ដឹងមើលក្នុងផេកទៅខ្ញុំក្នុងវិសុខ្ញុំសម្រាប់ប្រែទៅវិសុខសម្រាប់ទៅណាចាអរគុណសម្រាប់មកផ្លែសិនតែចំណាចុះអូនចុះទៅឥឡូវបានហើយនិយាយតែក្នុង line ទៅខ្ញុំវិសុខ្ញុំសម្រាប់ផ្លែសិនជួបគ្នានៅវគ្គក្រោយបន្តទៀតនៅក្នុងកម្មវិធីប្រិមិត្តអ្នកស្ដាប់សម្រាប់តែមកផ្លែទេចាអរគុណអបអរសាទរខួប20ឆ្នាំរបស់ក្រុមហ៊ុនធានារ៉ាប់រងហ្វតទេអស់រយៈពេល72ទសវត្សរ៍កន្លងមកនេះយើងបានមកពេញដល់ការងារជាច្រើនក្នុងនាមជាក្រុមហ៊ុនធានារ៉ាប់រងទូទៅឈានមុខគេក្នុងប្រទេសកម្ពុជាដោយសង្ឃឹមថាយើងខ្ញុំបានចូលរួមចំណែកក្នុងការផ្លាស់ប្ដូរផ្នត់គំនិតរបស់អ្នកទៅលើសេវាធានារ៉ាប់រងប៉ុន្តែនៅមានអ្វីជាច្រើនទៀតដែលយើងបាននឹងកំពុងធ្វើសម្រាប់ប្រទេសជាតិសម្រាប់គ្រួសាររបស់អ្នកនិងសម្រាប់ខ្លួនអ្នកផ្ទាល់ដូច្នេះហើយសូមចូលរួមអបអរសាទរទាំងអស់គ្នាអ្វីកាន់តែល្អប្រសើរជាងនេះទៅទៀតនោះសូមចូលរួមជាមួយក្រុមហ៊ុនធានារ៉ាប់រង Forte ដើម្បីសម្រេចបាននូវសមិទ្ធផលបន្តទៀតសម្រាប់ព័ត៌មានលម្អិតសូមហៅទៅកាន់លេខ023 885 077ដើម្បីធ្វើដំណើរឲ្យដល់គោលដៅអ្នកត្រូវការអ្នកថែរក្សាម៉ាស៊ីនយានយន្តដ៏ល្អបំផុតគឺប្រេងម៉ាស៊ីន Bestia Bestia នាំចូលពីសហរដ្ឋអាមេរិកវេចខ្ចប់បន្ថែមពីតៃវ៉ាន់អាយុកាលជាង100ឆ្នាំស្តង់ដារកម្រិតខ្ពស់បច្ចេកវិទ្យាចុងក្រោយបំផុត Bestia ធ្វើឲ្យម៉ាស៊ីនស្ទុះល្អរត់ស្រួលបន្ថែមកម្ដៅការពារភាពសឹករិចរិលសន្សំសំចៃប្រេងសាំងសំអាតភាពកខ្វក់ក្នុងម៉ាស៊ីន Bestia មានលុបសេះក្រហមដល់ស្នែងជាសម្គាល់មានលក់នៅការ៉ាស Bestiaលោកជួបដាច់មុខដៃក្រុមហ៊ុន KCCV Plantation ខ្ញុំចូលចិត្តញ៉ាំកាហ្វេក្រៅពីគេងក៏ញ៉ាំពេលធ្វើការក៏ញ៉ាំពេលដើរលេងក៏ញ៉ាំសួរថាបើញ៉ាំច្រើនបែបនេះខ្ញុំមានលុយទិញដែរមានព្រោះកាហ្វេដែលខ្ញុំតែងតែញ៉ាំរាល់ថ្ងៃគឺដាវកាហ្វេកាហ្វេកញ្ចប់ដែលមានតម្លៃសមរម្យមានគុណភាពល្អពិតជាកាហ្វេ Arabica 100% មិនបន្ថែមក្លិនមិនបន្ថែមពណ៌ដាវកាហ្វេជាកាហ្វេដែលជាប់ចំណាត់ថ្នាក់ថាមានគុណភាពខ្ពស់ព្រោះត្រូវបានដាំដុះនៅក្នុងតំបន់កំពង់រៀបបូឡាវែនភាគខាងត្បូងនៃប្រទេសឡាវជាតំបន់ដែលមានជីជាតិល្អបំផុតមានធាតុអាកាសត្រជាក់និងមានភ្លៀងធ្លាក់ទៀងទាត់ដែលអំណោយផលល្អបំផុតសម្រាប់ការដាំដុះកាហ្វេតោះចាប់ផ្ដើមថ្ងៃថ្មីរបស់ពួកយើងជាមួយដាវកាហ្វេទាំងអស់គ្នាដាវកាហ្វេជម្រើសកាហ្វេកញ្ចប់ល្អបំផុតសម្រាប់អ្នកពេលអ្នកអស់កម្លាំងខួរក្បាលរបស់អ្នកមិនអាចដំណើរការបាននេះបង្ហាញថាអ្នកខ្វះសារធាតុចាំបាច់ABC កម្ពុជា 105.5 FM